បាទសួស្តីទៅដល់ពុកម៉ែបងប្អូនក៏ដូចជា fan មេតូចធំតែងតែចូលចិត្តខាងកែច្នៃធ្វើឡានធ្វើគូយន្តដាក់បាសលេងខ្លែងធ្វើកាផ្លេហើយដល់របស់កែច្នៃពីទីបឬក៏ពីកំប៉ុងអេតចាយដូចជាកេះស្រារបស់របរដែលយើងអាចកែច្នៃបានថ្ងៃនេះពូជិលបានមកថតពីទស្សនភាពអានេះរូបភាពចាស់ដែលពួកក្មេងៗនិងពូជិលតែងតែធ្វើជារៀងរាល់ថ្ងៃខានជួបគ្នាយូរហើយដោយសារតែក្មេងៗឡាយទៅរៀននេះតែនេះមកថតពីសមិទ្ធផលដែលទទួលបានកែងធ្វើណាគូយន្តក្បាលគូយន្តដឹកបាសជាច្រើននេះហើយក៏សួស្ដីធីមជាពិសេសធីមធ្វើឡានធីមដែលចូលចិត្តលេងណាឡានកែច្នៃដែលយើងមិនសូវចំណាយលុយធ្វើច្រើនទៅបានសមិទ្ធផលលេងមិនសូវច្បាក់ទិញគេអស់ថ្លៃនេះចូលចិត្តលេងនេះអាឡានល្អនេះតែធ្វើរឿងពិបាកដែរបងប្អូននេះសួស្ដីទាំងអស់គ្នាសក់ទុកយ៉ាងណាហើយណាហើយថ្ងៃនេះពូជាក៏ចង់ដឹងថាមេធីមកូនធីមដែលតែងតែតាមដានតើចូលចិត្តគូយន្តដឹកបាសគូយន្តដឹកទលាថងគូយន្តដឹកថ្មដឹកគ្រុសដឹកខ្សាច់តែចូលចិត្តមួយណាកុំភ្លេចជួយខមមិនម្នាក់មួយផង